ចន្ទទីជំនឿទីមេត្រីយងងាកមកចាប់រំអំពីបដាមានអន្តរជាតិថ្មីជាបន្តប៉ែពួនទៅនឹងអាមេរិកចល័តនាវាចម្បាំងមួយគ្រឿងដែលមានឈ្មោះថា USS Myles ឆ្លងកាត់ដែនតឹកដែលចន្ទទីទីនៅសមុទ្រចន្ទខန်းតំបូងនេះបាទតាមការចិញ្ចផ្សាយរបស់ទីភ្នាក់ងារសាបដាមាន AFP នៅថ្ងៃចន្ទទី10ខែមេសាឆ្នាំ2023 กองទ័ពជើងទឹករបស់สหរដ្ឋអាមេរិកបានឲ្យដឹងថានាវាចម្បាំងរបស់ខ្លួនមួយគ្រឿងឈ្មោះថា USS Myles នៅថ្ងៃច័ន្ទនេះបានធ្វើដំណើរឆ្លងកាត់ដំបន់ដែនទឹកដែលទីមទានដល់ចិននៅសមត្ថចិនខាងត្បូងនៅក្នុងប្រតិបត្តិការសេរីភាពនៃការធ្វើនាវាចរនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី10ខែឧសភាឆ្នាំ2023យោធាជើងទឹកអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ដូចនេះថាប្រតិបត្តិការសេរីភាពនៃការធ្វើនាវាចរនេះ សាណនៅសិទ្ធសេរីភាពនៃការប្រាស្រ័យដែលស្របច្បាប់នៅក្នុងដែនสมមុទ្រហើយយោធាអាមេរិកក៏បានបន្តបន្ថែមថានាវាចម្បាំងមាលីសបានធ្វើដំណើរឆ្លងកាត់ក្បែរដំបន់ទីប្រជុំកោះสเปรดลีย์ដែលមានបញ្ហាវិវាទឆ្លៃតទៅភ្លាមៗចំពោះដំណឹងនេះទីក្រុងប៉េកាំងបានចេញមុខថ្កោលទោសថានាវាយោធារបស់អាមេរិកខាងលើបានទន្ទ្រានដោយខុសច្បាប់ចូលមកក្នុងสมุทรចិនខាងត្បូងក៏បានចះផងដែរថានៅចំណាយប្រហែលជា1300គីឡូម៉ែត្រពីទីនោះក្រុមយន្តហោះយោធានៃនាវាចម្បាំង ចិនកំពុងតែបន្តការធ្វើសម្ពະຍុតយោធានៅជុំវិញកោះតៃវ៉ាន់ដែលរួមមានទាំងការហាត់ស้อมរវាងប្រហារទៅលើគោដៅសំខាន់ៗនៅតៃវ៉ាន់ការបាញ់គ្រាប់ប៉ិតនិងការបិទគប់ដែនកោះនេះដែលត្រីចិនចាត់ទុកថាគឺជាផ្នែកមិនអាចកាត់ផ្តាច់បាននៃទឹកដីរបស់ខ្លួនសម្ពະຍុតរបស់ចិនកើតមានឡើងបន្ទាប់ពីជំនួបការពិសបដាគន្លងទៅរវាងមេដឹកនាំតៃវ៉ាន់លោកស្រីសៃអ៊ីងវិនហើយនឹងប្រធាន سف ាតំណាងរដ្ឋអាមេរិកលោក Kevin McCarthy នៅក្នុងរដ្ឋ California